យុវជនស្ម័គ្រចិត្តកាកបាទក្រហមកម្ពុជាសិស្សវិទ្យាល័យហ៊ុនសែនបាក់ចិញ្ចៀនចំនួន50នាក់ក្នុងនោះស្រី25នាក់បន្តពីក្មួយៗទទួលបានការបណ្ដុះបណ្ដាលជំនាញការងារមនុស្សធម៌ការងារសង្គ្រោះបឋមប្រវត្តិចលនាគោលការណ៍គ្រឹះទាំង7សុវត្ថិភាពចរាចរណ៍និងពិការភាពអរិយពេល2ថ្ងៃនឹងរួចមកត្រូវបានបំពាក់កន្សែងជាផ្លូវការនារសៀលថ្ងៃទី5ខែកក្កដាឆ្នាំ2019ដើម្បីបម្រើនិងជួយធ្វើការងារលើវិស័យមនុស្សធម៌នៅក្នុងសាលានិងសហគមន៍របស់ខ្លួនលោកខូរីដាប្រធានគណៈកម្មាធិការកាកបាទក្រហមកម្ពុជាខេត្តពោធិ៍សាត់បានថ្លែងក្នុងពិធីបំពាក់កន្សែងជូនដល់ក្មួយៗយុវជនកាកបាទក្រហមកម្ពុជាសម្រាប់សិស្សវិទ្យាល័យហ៊ុនសែនបាក់ចិញ្ចៀនទាំង50នាក់នោះថាការបណ្ដុះបណ្ដាលអំពីចំណេះដឹងជាមូលដ្ឋានវិជាសង្គ្រោះបឋមនិងប្រវត្តិចរណាអន្តរជាតិកាកបាទក្រហមអតិច័ន្ទក្រហមអរិយពេល2ថ្ងៃពិតជាមានសារៈសំខាន់ហើយក៏ជាមូលដ្ឋានគ្រឹះសម្រាប់ក្មួយៗយកទៅអនុវត្តនៅក្នុងមូលដ្ឋាននិងសាលារៀនលោកបានថ្លែងថាយុវជនស្ម័គ្រចិត្តគឺជាកម្លាំងចលករដែលមិនអាចខ្វះបាននិងក្លាយជាកម្លាំងការងារមនុស្សធម៌តែមួយគត់របស់ចលនាកាកបាទក្រហមនៅលើពិភពលោកហើយនៅប្រទេសកម្ពុជាដែលមានសំណាច់គតិប្រិទ្ធបណ្ឌិតបូរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាតែងតែយកចិត្តទុកដាក់អំពីការងារមនុស្សធម៌នេះទូទាំងប្រទេសក្នុងនោះក៏មានខេត្តពោធិ៍សាត់យើងផងដែរលោកបានបន្តទៀតថាថ្ងៃនេះក្មួយៗសិស្សានុសិស្សវិទ្យាល័យហ៊ុនសែនបាក់ចិញ្ចៀនទាំង50នាក់ដែលបំពាក់កន្សែងនាពេលនេះបានប្រែក្លាយខ្លួនទៅជាកម្លាំងយុវជនកាកបាទក្រហមកម្ពុជាប្រចាំនៅវិទ្យាល័យមួយនេះសម្រាប់បម្រើការងារផ្នែកមនុស្សធម៌ជាផ្លូវការហើយដូចនេះសូមក្មួយៗត្រូវអនុវត្តនៅទួលនីតិភារកិច្ចនិងប្រកាន់ខ្ជាប់នៅគោលការណ៍គ្រឹះរបស់ចលនាការលើកកម្ពស់សេចក្តីថ្លៃថ្នូររបស់មនុស្សជាតិយល់ដឹងអំពីគ្រោះថ្នាក់ដោយសារមីនគ្រាប់មិនទាន់ផ្ទុះនិងគ្រោះថ្នាក់ចរាចរណ៍ជាដើមជាការពិតណាស់ថាវប្បធម៌ការងារស្ម័គ្រចិត្តបានចាក់ឫសយ៉ាងជ្រៅនៅក្នុងដួងចិត្តរបស់យុវជននិងប្រជាពលរដ្ឋកម្ពុជាដែលបានធ្វើឲ្យគ្រប់សកម្មភាពរបស់កាកបាទក្រហមកម្ពុជាទាំង25រាជធានីខេត្តមានការរីកចម្រើនទាំងផ្នែកការងារអភិវឌ្ឍស្ថាបនាអភិវឌ្ឍធនធាននិងការកសាងធនធានមនុស្សមានកម្លាំងគាំទ្រកាន់តែច្រើនមានលទ្ធភាពគ្រប់គ្រាន់ក្នុងការឆ្លើយតបចំពោះតម្រូវការនៃគ្រួសាររងគ្រោះដោយប្រការផ្សេងៗបានទាន់ពេលវេលានិងមានប្រសិទ្ធភាពលោកបានថ្លែងបញ្ជាក់ថាអ្នកស្ម័គ្រចិត្តគឺជាអ្នកមិនទៀមទានៅសំណងតម្លៃការងារគឺជាអ្នកនៅផ្ទាល់ជាមួយប្រជាពលរដ្ឋក្នុងមូលដ្ឋានដឹងសោកដឹងទុកមុនគេនិងជាអ្នកផ្ដល់ព័ត៌មានបន្ទាន់ទៅដល់អ្នកទទួលខុសត្រូវតាំងពីថ្នាក់មូលដ្ឋានរហូតដល់សាខាហេតុនេះយើងទាំងអស់គ្នាចូលចងចាំថាអ្នកស្ម័គ្រចិត្តគឺជាឆ្អឹងខ្នងរបស់ចលនាកាកបាទក្រហមបើឆ្អឹងខ្នងមិនរឹងមាំទេនោះធ្វើឲ្យចលនាកាកបាទក្រហមរលំរលាយទៅតាមនោះដែរក្នុងនាមគណៈកម្មាធិការសាខាកាកបាទក្រហមកម្ពុជាខេត្តសូមឲ្យយុវជនស្ម័គ្រចិត្តទាំងអស់តាំងចិត្តបដិញ្ញាបំពេញការងារស្ម័គ្រចិត្តមនុស្សធម៌សម្រាប់ជួយដល់ជនរងគ្រោះដោយពុំគិតចង់បានផលប្រយោជន៍ស្របទៅតាមគោលការណ៍គ្រឹះទី5គឺសេវាស្ម័គ្រចិត្តដែលបានចែងថាសមាគមជាតិគឺជាអង្គការសង្គ្រោះដោយស្ម័គ្រចិត្តដែលមិនមែនធ្វើសកម្មភាពដោយតែចង់បានផលចំណេញនោះឡើយសូមបញ្ជាក់ថាវិទ្យាល័យហ៊ុនសែនបាក់ចិញ្ចៀនក្នុងឆ្នាំសិក្សា 2018-2019 នេះមានសិស្ស1141នាក់គ្រូ41នាក់
អគារសិក្សា5ខ្នងស្មើនឹង26បន្ទប់និងមាន23ថ្នាក់ឆ្នាំសិក្សា 2017-2018 ទទួលបានចំណាត់ថ្នាក់លេខ1ទូទាំងប្រទេសក្នុងការប្រឡងទុតិយភូមិនិងបំពន់ដល់សិស្សថ្នាក់ទី12សម្រាប់ត្រៀមប្រឡងនៅថ្ងៃទី18ខែសីហាឆ្នាំ2019ថែមទៀត